សួស្តីអ្នកស្វាគមន៍មកកាន់ Oh My PC បាទគឺថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបដាក់ crystal យ៉ាងណាអឺយ៉ាគឺ crystal បាទគឺនេះគឺជា crystal អា obsidian ជាមួយនឹង crystal បាទគឺអាចមើលបានតាស្គាល់ចប់ហើយហ្នឹងហើយអើគឺយ៉ាគឺហ្នឹងហើយរបស់យើងគឺមានតែពីរហ្នឹងទេហើយអ្នកខ្ញុំចុះមិនមាន totem totem ហ្នឹងគឺខ្ញុំតេស្តទេហ្នឹងហើយគឺនេះអានេះគឺវាយចេះគឺអត់ឈឺទេខ្ញុំអត់ឈឺទាំងចឹងអត់ឈឺទាំងគេអញ្ចឹងគ្នាកុំវាយអញ្ចឹងអីគឺគ្នាវាយចេះគឺគ្នាដាក់ obsidian នៅក្រោមអញ្ចឹងមកហើយគ្នាវាយចេះគឺវាឈឺគ្នាយើងតែអានេះខ្ញុំវាយចេះវាអត់ឈឺខ្ញុំមកបានដាក់ survival mode ទេគ្នាដោយសារវីដេអូនេះខ្ញុំខ្ជិលធ្វើខ្លាំងមែនតើអានេះគឺជា combo មួយទៀតបាទគឺអ្នកគ្នាដាក់នេះមកហើយគឺខ្ទូកៀងកៀងវិញជាបាទ sorry មែនតើឥឡូវគឺអ្នកគ្នាគ្នាចោះមកឲ្យដាក់ចាំមកនឹងបានខ្ទូគេឈឺបើ combo ហ្នឹងតែគេចូលកន្លាយយើងហ្នឹងគឺយ៉ាគឺដឹងតែងាប់ហ្មងតែ combo ហ្នឹងខ្ញុំឃើញគេលេងរហូតហ្នឹងឥឡូវគឺយ៉ាគឺឥឡូវយើងមកខ្ញុំសាកមកតេស្ត combo ហ្នឹងសិនយើងដឹងតេស្តកន្លែងណាឥឡូវរកកន្លែងសិនយើងអឺឥឡូវរកកន្លែងហើយមកដាក់រកកន្លែងនវល់វិញហ្នឹងមកឥឡូវគឺដាក់នេះទៀតបាទគឺយ៉ាអាហ្នឹងឈឺហ្នឹងយើងឥឡូវគប់ Ender រត់មួយអះច្រឡំរត់ឥឡូវគឺថាយើងមកតេស្តកន្លែងនេះម្ដងនេះខ្ញុំគឺដាក់អាហ្នឹងមកហេឥឡូវគឺតេស្ត combo សិនបាទឥឡូវខ្ញុំរៀន combo ទេរៀន combo អាហ្នឹងទេOK គាំងតែម្ដងទេអញ្ចឹងអឺវាគាំងហើយខ្ញុំ sorry មែនទេខ្ញុំមិនដឹងទៅគាំងចាំកាត់ឡៃនឹងចោល OK ឥឡូវបាទគឺយ៉ាវីដេអូយើងគឺមានប៉ុណ្ណឹងទេបាទគឺខ្លីខ្លាំងមែនតើអញ្ចឹងវីដេអូយើងមានតែប៉ុណ្ណឹងដែរ។